ឹងបេក្ខភាពរបស់យើងមានអារម្មណ៍មិនដែរមិនដែរមានអារម្មណ៍ថាសប្បាយនៅពេលដែលយើងនិយាយកសាននៅកន្លែងប្រវត្តិសាស្ត្រហ្នឹងហើយយើងបានទៅស្គាល់ប្រភពសាស្ត្រប្រវត្តិសាស្ត្រពីដើមដែរនៅបន្ទាយគេដូចជាខ្ញុំនិយាយមួយនេះអញ្ចឹងក៏យើងទៅលុងព្រះស្ដេចគាត់ហើយយើងជិះម៉ូតូកាត់វាស្រែកាត់ភូមិហើយអាចថាកាត់ភពខ្លះផងដែរហើយឡើងបន្ទាយដែរយ៉ាយើងជិះជុំវិញកសិនតែម្ដងអញ្ចឹងចង់ដឹងថាកលៈទេសៈតាមផ្លូវបែបណាព្រោះជាភូមិសាស្ត្របែបណាកុំតិចពីស្រែវីដេអូរបស់យើងអូខេលេសគូបងប្អូនគ្នាឥឡូវយើងមកដល់យើងអាចហៅបានថាកំពែងកំផែងយាហើយឬក៏កសិនព័ទ្ធជុំវិញវត្តព្រៃនគរក្នុងឬក៏លួងព្រះស្ដេចកូនបងនេះឃើញខែនេះដោយសារទើបតែមានភ្លៀងធ្លាក់1មេ2មេដល់ពេលអញ្ចឹងទឹកនៅល្អក់ហើយសមាជិករបស់យើងកំពុងតែរីរែកចិត្តថាយើងគួរជិះផ្លូវណាឡើងខាងនេះមុនឬក៏ឡើងខាងនេះមុនអស់គ្នានេះគឺជាកំពែងឬក៏យើងហៅសាមញ្ញថាជាទំនប់ក៏បានខ្ពស់មែនទេអើយយ៉ាមិនដែរយើងគិតមិនខ្លើយនេះខ្ញុំចង់ព្រោះអីផ្លូវនេះពោះពេកពោះពេកបាទហើយណាមួយយើងខាងឡើងយូរហើយអូខេចង់ឲ្យជីកទៅតាមផ្លូវខាងក្រោមវិញវាស្រួលស្រួលនឹងធ្វើដំណើរហើយយើងអាចមើលជុំវិញនឹងបានអញ្ចឹងខ្ញុំតាមហ្គាយដោយសារគាត់ជាម្ចាស់ស្រុកនៅទីនេះហើយផ្ទះគាត់នៅក្បែរនេះអញ្ចឹងគាត់ស្គាល់កន្លែងស័ក្តិច្បាស់ជាងខ្ញុំអញ្ចឹងតែខ្ញុំចង់បង្កើតផ្លូវថ្មីបងប្អូនពេលយើងបង្កើតផ្លូវថ្មីយើងមានបទពិសោធន៍ថ្មីហើយយើងនឹងជួបឧបសគ្គថ្មីថ្មីអញ្ចឹងហើយសមាជិករបស់យើងនេះគិតមិនដែរសវាយរុករីករាយរំភើបហើយតែបានមកលេងបន្ទាយអែមអែបាទខ្ញុំមានអារម្មណ៍ថាសុបាយសុបាយទី1លើកទី1លើកទី1អីគេបាទយ៉ាងចឹងយើងពិភាក្សាក្រុមសិនថាគួរទៅតាមណាអញ្ចឹងនៅពេលយើងរើសផ្លូវច្បាស់ហើយយើងនឹងតោដំណើរអញ្ចឹងតោះទៅមើលទាំងអស់នេះមកណាមកណាបាត់នោះជុំវាស្អាតពេញម្ហងឯងប្លង់ឯងប្លង់ស្អាតហ្នឹងលេងហ្គីតាអពុកនេះច្រឡំស្រ័យនេះឥឡូវ
យ៉ាយើងកំពុងតែនៅលើក្នុងបន្ទាយនៃរិទ្ធនីដាច់ស្ដាច់កនហើយទេសភាពកប់សេរីមែនតើអ្នកនាងអាចឃើញកបីមកវងហើយភ្លៀងធ្លាក់ពីមេថ្មីថ្មីអញ្ចឹងមកចាប់ដើមឡើងឈឹមយ៉ាស្អាតមែនតើអ្នកនាងអស់គ្នាចង់ឃើញទេសភាពបែបហ្នឹងមកលេងស្ដាច់កនមកនៅក្បែរខេត្តត្បូងឃ្មុំយើងក្បែរទីរួមខេត្តតែម្ដងហើយវ៉ាវអូខេថ្ងៃនេះពួកខ្ញុំលុកប្រៃអត់ធ្វើទីរនកម្មជីវិតតិចដើម្បីបញ្ចេញញើសបញ្ចេញជាតិពុលហើយយ៉ាហើយទាំងអស់គ្នាឃើញជាក់ស្ដែងអញ្ចឹងហើយផ្លូវមានតែមួយខ្សែចង្អូតូចទេសម្រាប់ម៉ូតូហើយនឹងកង់ធ្វើដំណើរអញ្ចឹងចង់ដឹងតែមុខយ៉ាងម៉េចទៀតទេសភាពខ្ញុំជឿថាច្បាស់ជាប្លែកប្លែកយ៉ាងហ្នឹងទៀតអញ្ចឹងកុំឲ្យខាតពេលតោះ Let's go ជំរាបសួរអ្នកទាំងអស់គ្នាយ៉ាឥឡូវខ្ញុំមកដល់ក្នុងទំនប់មួយផ្នែកទៀតហើយខ្ញុំអត់នឹកស្មានដល់ផ្លូវនៅស្ដេចកលស្អាតយ៉ាងនេះនៅក្នុងទំនប់អ្នកគ្នាឃើញជាមួយនឹងម៉ូតូរបស់ខ្ញុំហើយដើមឈើសាងខាងមានកាសាមានថ្នោតមានប្រេងខ្យល់ហើយនឹងដើមឈើច្រើនប្រភេទផ្សេងផ្សេងទៀតហើយមើលទៅអមសាងខាងគឺស្អាតមែនទែនយ៉ាThank you.
អីសួស្តីអ្នកនេះឥឡូវយើងបានមកដល់បរិវេណវត្តព្រៃនគរក្នុងហើយហើយខាងក្រោយក្នុងខ្ញុំនេះគឺជាប្រាសាទបុរាណដែលនៅនេះវិហារនៅជាប់នឹងវិហារប្រាសាទគឺមាន2ផ្ទុះតែម្ដងអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកនេះថារូបរាងប្រាសាទយ៉ាងណាអញ្ចឹងអ្នកនេះឲ្យឃើញទម្រង់ដូចរចនាប្រាសាទសម្បូរប្រតិកម្មដូចគ្នាហើយមានទាំងសងខាងយើងឡើងមកកាន់វិហារនឹងឃើញប្រាសាទនៅសងខាងដៃយើងតែម្ដងកន្លែងនេះគឺអត់ទាន់មានអ្នកណាគេដឹងឬមួយក៏អត់មានអ្នកណាគេចូលដល់ទេដោយសារតែគេដឹងថាកន្លែងនេះមានប្រាសាទដ៏តូចមួយហើយខ្ញុំក៏ដឹងដែរថាប្រាសាទនេះមានឈ្មោះអីឬក៏ប្រវត្តិអីដែរខ្ញុំគ្រាន់តែដឹងថាកន្លែងនេះគឺខ្ញុំចៃដន្យខ្ញុំរកមកឃើញនៅក្នុងព្រៃកស៊ូនេះហើយក៏បានឃើញហើយក៏នៅពេលដែលឃើញមានអមចាឬក៏ចាស់ទុំចាស់ព្រឹទ្ធាចារ្យគាត់បានឃើញកន្លែងនេះក៏គាត់ធ្វើផ្លូវធ្វើផ្លូវសម្រាប់ជិះម៉ូតូបើកាលពីមុនអត់ទាន់មានផ្លូវទេនេះគឺមានតែផ្លូវកស៊ូបែបនេះអារម្មណ៍យ៉ាងម៉េចដែរបងហើយខ្ញុំមកជាលើកទី2នេះគឺឃើញថាកន្លែងនេះគឺស្អាតមានហេតកោគ្រាឥឡូវនេះយើងមកដល់បរិវេណប្រាសាទមួយកន្លែងទៀតហើយនៅខាងក្រោយខ្នងខ្ញុំនេះផ្ទាល់តែម្ដងអឺប្រាសាទសន្និដ្ឋានថាអាយុកាលប្រហែលជាស្មើនឹងប្រាសាទដែលនៅពហិយខាងក្រោយហើយនៅក្នុងនេះក៏នៅក្នុងបរិវេណវត្តដែរបងប្អូនគឺនៅក្នុងបរិវេណរបងវត្តទេប៉ុន្តែមានតំណចំការអ្នកសុខភូមិជុំវិញអញ្ចឹងណាអញ្ចឹងភិកច្រើនអត់ដែរដឹងនៅនេះមានប្រាសាទខ្ញុំក៏លើកទី1ដូចគ្នាមកប្រាសាទទីតាំងមួយនេះណាអូនឯងឃើញយ៉ាគេដាក់ផ្លាកសញ្ញាឲ្យយើងបានឃើញណានេះប៉ុន្តែវាលុបអសអស់ហើយអត់ដឹងណាឈ្មោះប្រាសាទអីមកកាន់លេខ